សហរដ្ឋអាមេរិកប្រកាសពីការបិទបញ្ចប់ការដាក់ពង្រាយរួចរាល់អស់ហើយនៅយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-1B នៅទូទាំងអឺរ៉ុបចំណាក់ដែរទប់ទល់បើមានសង្គ្រាម NATO រុស្ស៊ីផ្ទុះខ្លាំងនោះសារព័ត៌មាន Defense Blog បានចុះផ្សាយកាលពីថ្ងៃទី26មេសាបានដឹងថាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-1B ដែលត្រូវដាក់ពង្រាយនៅទូទាំងអឺរ៉ុបនោះរយៈពេល1ខែមកនេះបានដាក់ពង្រាយទូទាំងអឺរ៉ុបអស់ហើយនៅពេលដែលយន្តហោះនេះត្រូវត្រៀមបើកធ្វើការសម្យុទ្ធទៀតផងជាមួយនឹងយន្តហោះរបស់សម្ព័ន្ធមិត្តនៅក្នុងតំបន់នេះប៉ុន្តែការដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-1B របស់សហរដ្ឋអាមេរិកនេះត្រូវបានគេមើលឃើញថាធ្វើឡើងដើម្បីត្រៀមលក្ខណៈប្រសិនបើមានសង្គ្រាមរុស្ស៊ី NATO ផ្ទុះឡើងចេញពីសង្គ្រាមនៅអ៊ុយក្រែននោះកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកនៅអឺរ៉ុបនៅអាហ្វ្រិកបានចេញសេចក្តីប្រកាសព័ត៌មានពីការដាក់ពង្រាយនៅយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-1B នេះនៅទូទាំងអឺរ៉ុបទាំងមូលហើយការដាក់ពង្រាយនៅយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-1B នេះធ្វើឡើងតាមការស្នើសុំរបស់ក្រុមអង្គការ NATO ដែលមាន32ប្រទេសហើយសម្រេចដោយរដ្ឋមន្ត្រីការពារជាតិរបស់ក្រុម NATO នេះអំឡុងនៃការដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែក B-1B នេះត្រូវបានរៀបចំមកថាបានធ្វើឡើងតាំងពីថ្ងៃទី24មីនារហូតដល់ថ្ងៃទី23មេសាហើយតាមដំណឹងមកថាបានដាក់ពង្រាយនៅតាមមូលដ្ឋានរបស់យន្តហោះនោះមានដូចជានៅមូលដ្ឋាននៃប្រទេសសាធារណរដ្ឋឆែកដែលជាប់នឹងប្រទេសអ៊ុយក្រែននៅលើមូលដ្ឋានរបស់វានៅលើទឹកដីនៃប្រទេសក្រិកប្រទេសទូគីនិងចក្រភពអង់គ្លេសហើយគោលដៅនៃការដាក់ពង្រាយនេះក៏ត្រូវរៀបចំដើម្បីធ្វើសម្ពយុទ្ធជាមួយនឹងកងទ័ពអាកាសនៃក្រុមយោធា NATO ហើយមានការចូលរួមលើកនេះដោយទ័ពអាកាសពីប្រទេសហ្វាំងឡង់និងស៊ុយអែតទៀតផងមានបញ្ជាការកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកប្រចាំនៅអឺរ៉ុបអាដាមសណៃចាំមីសហេកើបាននិយាយថាសម្ព័ន្ធភាព NATO បញ្ជាក់អំពីការពង្រឹងកម្លាំងទ័ពរបស់ NATO រួមគ្នាដែលក្នុងនោះជាស្នើសុំសហរដ្ឋអាមេរិកដាក់ពង្រាយនៅយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រប្រភេទ B-1B នេះអាដាមសណៃរូបនេះបញ្ជាក់ថាតាមសំណើបន្ទាន់របស់រដ្ឋមន្ត្រីការពារជាតិនៃក្រុមប្រទេស NATO សហរដ្ឋអាមេរិកក៏បន្ថែមនៅការដាក់ពង្រាយផងដែរនៅយន្តហោះចម្បាំង S-35 នៅលើទឹកដីនៃប្រទេសប៉ូឡូញរូម៉ានីនិងប៊ុលការីបន្ថែមលើនេះក៏មាននៅលើទឹកដីនៃប្រទេសហ្វាំងឡង់ផងដែរវរស្នេហ៍ទូរ៉ាយ៉ាន់ស្ទីវែលបញ្ជាការនៃក្រុមកងទ័ពអាកាសទី9ប្រចាំការនៅលើទឹកដីអឺរ៉ុបផងដែរនេះបានបញ្ជាក់អំពីសារៈសំខាន់នៃការដាក់ពង្រាយយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកនិងយន្តហោះចម្បាំងរបស់សហព័ន្ធមិត្តផ្សេងៗទៀតនៅផ្នែកអឺរ៉ុបខាងកើតនេះការដាក់ពង្រាយយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកមាន S-35 រហូតដល់យន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B-1B ហើយក៏មានការដាក់ពង្រាយផងដែរនៅយន្តហោះទម្លាក់គ្រាប់បែក B-52 នៅលើទឹកដីនៃប្រទេសអង់គ្លេសត្រូវបានអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាសហរដ្ឋអាមេរិកកំពុងតែរង់ចាំថាតើត្រូវត្រៀមខ្លួនដូចម្តេចបើមានសង្គ្រាមធ្លាយចេញពីអ៊ុយក្រែនចូលទៅដល់ប្រទេសណាមួយនៃសមាជិក NATO មិនថាឡើយសហរដ្ឋអាមេរិកទីដែលបញ្ជូនយន្តហោះរបស់ពួកគេទៅដាក់ពង្រាយនៅអឺរ៉ុបខាងកើតនោះប្រទេសស៊ុយអែតបានប្រកាសថានឹងបញ្ជូនទ័ពរបស់ពួកគេទៅដាក់ពង្រាយនៅលើទឹកដីនៃប្រទេសលីទុយានីឡាតស្វីនិងអេស្តូនីនៅខណៈដែលអង់គ្លេសក៏ដាក់ពង្រាយផងដែរនៅយន្តហោះចម្បាំង Fighter Typhoon នៅលើទឹកដីនៃប្រទេសប៉ូឡូញនិងប្រទេសរូម៉ានីក្នុងរយៈពេលប្រមាណថ្ងៃប្រមាណសប្តាហ៍ចុងក្រោយនេះស្ថានភាពតានតឹងកាន់តែខ្លាំងមែនទែនហើយនៃភាពតានតឹងរវាងរុស្ស៊ីនិង NATO នៅពេលដែលសហរដ្ឋអាមេរិកនៅតែបញ្ចុះបញ្ចោរុស្ស៊ីមកចូលរួមចរចានិយាយអំពីការកាត់បន្ថយការសាយភាយអាវុធនុយក្លេអ៊ែរគឺរុស្ស៊ីបានបដិសេធហើយប្រកាសថាมันអាចទទួលយកបានมันអាចបន្តកម្មវិធីការកាត់បន្ថយការសាយភាយអាវុធនុយក្លេអ៊ែរនោះទីព្រោះរុស្ស៊ីគិតថា NATO កំពុងត្រៀមលក្ខណៈដើម្បីបង្កើតឲ្យមានអសន្តិសុខវាយប្រហារទៅលើទីតាំងរបស់រុស្ស៊ីទៅលើទីតាំងនៃប្រទេសរុស្ស៊ីដែលរុស្ស៊ីចាំបាច់ត្រូវឆ្លើយតបរុស្ស៊ី
ស្វ័យស្វ័យនេះក៏បានដាក់ពង្រាយនៅប្រព័ន្ធមីស៊ីលបាលីស្ទិករួចទៅហើយនៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងប្រទេសហ្វាំងឡង់ប៉ុន្តែប៉ុណ្ណោះរុស្ស៊ីក៏បានវឹកវើសមយុទ្ធទ័ពនុយក្លេអ៊ែររបស់ខ្លួនរួចផងដែរនៅប្រហែលថ្ងៃចុងក្រោយនេះរុស្ស៊ីប្រកាសពីការដាក់ពង្រាយរួចហើយនៅគ្រាប់នុយក្លេអ៊ែរតាក់ទិចនៅលើទឹកដីនៃប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីនេះនៅអឺរ៉ុបខាងកើតប្រទេសបេឡារុសមានព្រំដែនជាប់នឹងអ៊ុយក្រែនជាប់នឹងប្រទេសប៉ូឡូននិងលីទុយានីដែលប្រទេសប៉ូឡូននិងលីទុយានីសិតសឹងជាប្រទេសនៃសមាជិក NATO ប្រធានាធិបតីប៉ូឡូនអង់ជេទូតាបានទទូចសុំឲ្យសហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីនៃប្រទេសប៉ូឡូនលោកប្រមានថាប្រទេសបេឡារុសគេទទួលយកការដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររបស់រុស្ស៊ីទៅហើយតើប៉ូឡូនក៏ត្រូវសម្រេចឲ្យសហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកផងដែរតែសហរដ្ឋអាមេរិកមិនទាន់សម្រេចតាមការស្នើសុំរបស់ប្រធានាធិបតីប៉ូឡូននៅឡើយនោះទេសង្គ្រាមដែលកំពុងឆាបឆេះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនយ៉ាងសន្ធោសន្ធៅជាសង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនបាននាំឲ្យពិភពលោកបារម្ភពីការដែលអាចឈានទៅរកសង្គ្រាមរុស្ស៊ីនិង NATO ព្រោះថាបើមានការវាយប្រហារណាមួយពីកងទ័ពរុស្ស៊ីចេញធ្លាយចូលទៅប្រទេសនៃសមាជិក NATO មានព្រំដែនជាប់នឹងអ៊ុយក្រែនឬជាប់នឹងរុស្ស៊ីផ្ទាល់នោះវាច្បាស់ណាស់នឹងទៅរកសង្គ្រាមរុស្ស៊ីនិង NATO ហើយចង់មិនចង់សង្គ្រាមនេះជាសង្គ្រាមដ៏ធ្ងន់ធ្ងរបំផុត NATO មានប្រទេសជាសមាជិករបស់ខ្លួន32ប្រទេស NATO មានទ័ពជាង3លានអ្នកអ្នកជំនាញផ្នែកយោធាប្រមាណថារុស្ស៊ីកំប្រថុយជាមួយនឹងការធ្វើសង្គ្រាមជាមួយនឹងក្រុម NATO ឯសោះរន្តែធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែនរុស្ស៊ីរកឱកាសឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនមិនឃើញផងនោះគឺมันអាចប៉ះទង្គិចជាមួយនឹង NATO នោះទេប៉ុន្តែអ្នកជំនាញប្រមាណថារុស្ស៊ីប្រសិនបើផ្ទុះសង្គ្រាមជាមួយ NATO គឺរុស្ស៊ីអាចនឹងធ្វើឲ្យមានសង្គ្រាមនៅក្លេអ៊ែរក៏ថាបានព្រោះរុស្ស៊ីនៅក្រុមការដឹកនាំរបស់បារ៉ុកខ្លាំងវ្លាឌីមៀពូទីនទំនងមិនចុះចាញ់ NATO នោះទេហើយបើដល់ចំណុចមួយគឺបារ៉ុកនេះអាចនឹងបញ្ជាឲ្យមានការបើកការវាយប្រហារដោយអាវុធនុយក្លេអ៊ែរទៅលើប្រទេសណាមួយនៃសមាជិក NATO រត់ទាំងប្រទេសអ៊ុយក្រែនផងដែររុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែរដែលជាអាវុធប្រឡាយលោកដ៏គ្រោះថ្នាក់បំផុតនេះមាន76,000គ្រាប់រុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅផ្នែកខ្លះៗនៃព្រំដែនរបស់ខ្លួនជាប់នឹងប្រទេសហ្វាំងឡង់ដែលជាសមាជិក NATO និងដាក់តាមព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនរួចទៅហើយហើយនៅលើទឹកដីនៃប្រទេសបេឡារុសក៏រុស្ស៊ីដាក់ពង្រាយក្បាលគ្រាប់រួចហើយតាមសំណើរបស់ប្រធានាធិបតីបេឡារុសអាឡិចសាន់ដឺលូកាឆេនកូបន្ថែមលើនេះរុស្ស៊ីប្រមាណថាបើសង្គ្រាមផ្ទុះឡើងគឺរុស្ស៊ីត្រូវតែចាប់យកអាវុធនុយក្លេអ៊ែរប្រយុទ្ធនឹង NATO NATO ក៏មានក្បាលគ្រាប់នុយក្លេអ៊ែរផងដែរគឺសហរដ្ឋអាមេរិកមានដល់ទៅ550គ្រាប់បារាំងមាន280គ្រាប់អង់គ្លេសមាន225គ្រាប់សហរដ្ឋអាមេរិកដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅអឺរ៉ុបរួចទៅហើយគឺនៅប្រទេសចំនួន5នៅអឺរ៉ុបនោះមានប្រទេសទូគីមានអាល្លឺម៉ង់មានហូឡង់មានអ៊ីតាលីនិងបែលស៊ិកតែអ្វីដែលសំខាន់បំផុតនោះអ្នកជំនាញអ្នកវិភាគមើលឃើញថាយន្តហោះទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិក B-1B យន្តហោះទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិក B-12 និង B-52 វាជាគូប្រជែងដ៏ខ្លាំងហើយអាចមានអានុភាពជាងយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីជាយន្តហោះទម្លាក់គ្រាប់បែកយន្តសារបស់រុស្ស៊ីទូ95ទូ22និងទូ160យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីទូ95ទូ160និងទូ22សត្វតែបំពាក់ដោយមីស៊ីលបាលីស្ទិកវាអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងចំណែកឯយន្តហោះទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិក B-1B B-2 និង B-52ក៏បំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានផងដែរជនជាតិអង់គ្លេស2នាក់ដែលមួយនាក់ធ្វើការជាអ្នកស្រាវជ្រាវនៅក្នុងសភាអង់គ្លេសបានចូលទៅបង្ហាញខ្លួននៅតុលាការទីក្រុងឡុងគឺនៅបន្ទាប់ពីរងបទចោទប្រកាន់ថាបានលួចអត្ថបទកំណត់ត្រាហើយនឹងឯកសារទៅឲ្យរដ្ឋបរទេសបុរសទាំង2នាក់ត្រូវបានប៉ូលីសអង់គ្លេសចាប់ខ្លួនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះពលគឺថ្ងៃតែមួយដែលអាជ្ញាធរអាល្លឺម៉ង់បានចាប់ឃុំខ្លួនជនជាតិអាល្លឺម៉ង់3នាក់
ដែលគេសង្ស័យថាបានលួចបញ្ជូនព័ត៌មានស្ដីពីបច្ចេកវិទ្យាជើងទឹករបស់អាល្លឺម៉ង់ទៅឲ្យទីក្រុងប៉េកាំងនៅថ្ងៃច័ន្ទដដែលប៉ូលីសអាល្លឺម៉ង់ក៏បានចាប់ខ្លួនចារបរិសុទ្ធចិនម្នាក់ដែលបានបន្លំខ្លួនធ្វើការជាជំនួយការរបស់អ្នកដំណើររាជអាល្លឺម៉ង់នៅសភាអឺរ៉ុបករណីចាប់ខ្លួនជាបន្តបន្ទាប់ចារបរិសុទ្ធចិនហើយនឹងអ្នកដែលលួចយកការសម្ងាត់នៅទឹកដីអឺរ៉ុបទៅលួចឲ្យចិននេះគឺជាការបញ្ជាក់សារជាថ្មីនៅក្តីបារម្ភរបស់ប្រទេសលោកខាងលិចពីសកម្មភាពធ្វើចារកម្មដ៏កម្រើរបស់ប្រទេសចិនបតាមអ្នកវិភាគមួយចំនួនជាមួយនឹងការរីកចម្រើនរហូតខ្លាយទៅជាប្រទេសមហាអំណាចសេដ្ឋកិច្ចពិភពលោកទី2ហើយនឹងមានសក្តានុពលយោធាចិនក៏បានអភិវឌ្ឍខ្លាយខ្លួនយ៉ាងឆាប់រហ័សជាប្រទេសដែលមានភ្នាក់ងារស៊ើបការណ៍សម្ងាត់ដ៏មានកម្លាំងខ្លាំងក្លានៅក្នុងពិភពលោកនៅទឹកដីអឺរ៉ុបភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់ចិនបានប្រើគ្រប់មធ្យោបាយដើម្បីមានបណ្ដាញអ្នកលួចយកការឲ្យខ្លួនមិនថាអ្នកទៅនោះជាជនជាតិអឺរ៉ុបឬក៏អ្នកដែលមានដើមកំណើតចិនលោកអេលីសង់ថាប៉ាប៉ាម៉ានីអែលអ្នកជំនាញខាងចារកម្មនៅទីក្រុងប៉ារីបានពន្យល់ថាតាំងតែពីដើមរៀងមកចិនគឺបានជាប់ឈ្មោះថាបានជួយមនុស្សឲ្យលួចយកព័ត៌មានសម្ងាត់ទាក់ទងទៅនឹងធនធានអញ្ញាប័ណ្ណឬក៏យុទ្ធសាស្ត្ររបស់ក្រុមហ៊ុនអឺរ៉ុបក៏ប៉ុន្តែអឺរ៉ុបវិញបានបិទភ្នែកមិនយកចិត្តទុកដាក់នោះទេបើតាមអ្នកជំនាញខាងលើម្យ៉ាងអឺរ៉ុបគឺអាចនៅឆោតល្ងង់ដោយគិតជឿទុកចិត្តខ្លាំងពេកទៅលើសកលភាវូបនីយកម្មជាស្ដែងនៅពេលដែលសហរដ្ឋអាមេរិកចាប់ប្រើយុទ្ធសាស្ត្រសន្តិសុខសេដ្ឋកិច្ចជាឧបករណ៍ដើម្បីស្ថិតនៅនាំមុខគេនៅក្នុងពិភពលោកសហភាពអឺរ៉ុបឯនេះវិញគ្មានបានគិតគូរទៅដល់យុទ្ធសាស្ត្រអ្វីទាំងអស់អឺរ៉ុបគឺនៅតែបន្តគោលការណ៍របស់ខ្លួននៅក្នុងការធ្វើពាណិជ្ជកម្មសេរីហើយនឹងពហុភាគីដូចជានៅបន្តចាប់ដៃជាមួយនឹងចិនដោយគ្មានបារម្ភពីការចូលលួចបង្កប់ខ្លួនរបស់ក្រុមចារកិច្ចចិនបើតាមលោកប៉ូលឆាហុងអ្នកជំនាញប្រទេសចិននៅវិទ្យាស្ថានសម្រាប់ស្រាវជ្រាវយុទ្ធសាស្ត្រនៅក្នុងទីក្រុងប៉ារីបណ្ដាញសិបការសម្ងាត់របស់ចិនគឺអាចបង្កគ្រោះថ្នាក់ដល់ធំដល់អឺរ៉ុបដែលមើលទៅលើទំហំហើយនឹងទួលនីតិដ៏សំខាន់របស់វានៅក្នុងបកគមនីចិនតាមការប៉ាន់ស្មានរបស់លោកឆាហុងក្រសួងសន្តិសុខសាធារណៈហើយនឹងក្រសួងសន្តិសុខរដ្ឋចិនដែលជាអ្នកដឹកនាំសកម្មភាពសិបការសម្ងាត់មានបុគ្គលិកធ្វើការឲ្យខ្លួនពី 80,000 ទៅ 100,000 នាក់គណៈកម្មការសភាអង់គ្លេសវិញទទួលបន្ទុកផ្នែកសេពការសម្ងាត់ធ្លាប់បានអះអាងថាចិនគឺជាប្រទេសមួយដែលមានបណ្ដាញសេពការសម្ងាត់ធំសំខាន់ជាងគេបង្អស់នៅក្នុងពិភពលោកពោលគឺមានប្រៀបមានកម្លាំងខ្លាំងដែលនឹងធ្វើឲ្យទីភ្នាក់ងារចារកម្មរបស់អង់គ្លេសពិបាកនឹងវាយទម្លុះចូលទៅយកការពីចិនបណ្ដាញចារកម្មចិននៅតែអាចកំបាំងពិបាកឲ្យគេប៉ាន់ស្មានពីទំហំពិតប្រាកដគឺជារឿងមួយក៏ប៉ុន្តែបដិបត្តិសង្គ្រាមរុស្ស៊ីឈានពីអ៊ុយក្រែនសង្គ្រាមហ្គាហ្សាហើយនឹងការប្រឆាំងទៅនឹងអំពើភេរវកម្មដែលជាលទ្ធផលនៃចំហាយអស្ថិរភាពនៅដើមមួយពីនោះគឺបានធ្វើឲ្យអឺរ៉ុបចុះខ្សោយខ្វះធនធានដើម្បីពង្រឹងបណ្ដាញចារកម្មរបស់ខ្លួនក៏ដូចជាកំផែងទប់ស្កាត់ការវាយប្រហាររបស់ក្រុមចោរអ៊ីនធឺណិតហើយនឹងក្រុមចារកិច្ចចិនដែលចូលលួចយកការសម្ងាត់គ្រប់រឿងមិនថារឿងសន្តិសុខយុទ្ធសាស្ត្រយោធាឬក៏បច្ចេកវិទ្យាសេដ្ឋកិច្ចរបស់អឺរ៉ុប